សន្តីទេរសាបេនេឌិកនៃព្រះជ័យឆ្កាងជាព្រហ្មចារនីនិងជាមរណសាស័យថ្ងៃទី9ខែសីហាឈ្មោះដើមនៃសន្តីទេរសាបេនេឌិកគឺនាងអេឌិតស្ទៀននាងបានកើតនៅថ្ងៃទី12ខែតុលាឆ្នាំ1891ត្រូវនឹងថ្ងៃដែលគ្រួសាររបស់នាងតែងតែប្ររព្ធពិធីបែបជនជាតិយូដាមួយដែលហៅថាយមគីពូមានន័យថាបុណ្យរំដោះបាបឬបុណ្យតមអាហារឪពុករបស់នាងបានទទួលមរណភាពនៅពេលដែលនាងមានវ័យ2ឆ្នាំក្រោយមកនាងបានបោះបង់ការគោរពប្រតិបត្តិជំនឿតាមបែបជនជាតិយូដានៅពេលដែលនាងស្ថិតនៅក្នុងវ័យជំទង់នាងអេឌិតស្ទៀនគឺពោពេញដោយភាពវៃឆ្លាតនាងបានសិក្សាទស្សនវិជ្ជាជាមួយនឹងសាស្ត្រាចារ្យដ៏ល្បីឈ្មោះមួយរូបគឺលោក Edmund Husserl នៅក្នុងឆ្នាំ1913នាងបានជួបជាមួយនឹងគ្រីស្ទបរិស័ទខ្លះៗដែលជាហេតុនាំឲ្យនាងចាប់អារម្មណ៍ពីចំណេះដឹងនិងជីវិតខាងផ្លូវវិញ្ញាណរបស់ពួកគាត់ក្រោយមកនាងបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យ Göttingen នៅក្នុងឆ្នាំ1915ហើយនាងបានបម្រើការងារជាកលានុបដ្ឋាយិកានៅមន្ទីរពេទ្យមួយក្នុងសមរភូមិអូទ្រីសនៅក្នុងសង្គ្រាមលោកលើកទី1ក្រោយមកនៅក្នុងឆ្នាំ1916នាងបានត្រឡប់មកបន្តការសិក្សាវិញហើយនៅក្នុងឆ្នាំ1921នៅពេលដែលនាងកំពុងតែទៅសួរសុខទុក្ខមិត្តភ័ក្តិរបស់នាងនាងបានចំណាយពេលស្ទើរតែពេញមួយយប់ដើម្បីអានជីវប្រវត្តិរបស់ដូនជីក្នុងអារាមកាមែលមួយរូបដែលនៅក្នុងសតវត្សទី16នោះគឺសន្តីថេរេសានៅអាវីឡានាងបាននិយាយថាខ្ញុំបានអានសេចក្តីទាំងនេះជាប់ហើយហើយសេចក្តីទាំងនេះសុទ្ធសឹងតែជាសេចក្តីពិតក្រោយមកនាងបានទទួលការអប់រំជំនឿកាតូលិកនិងបានទទួលអក្សរសញ្ញាជ្រុំមួយទឹកនៅក្នុងខែមករានៅឆ្នាំ1922នាងអេឌិតស្ទៀនមានបំណងចង់ចូលរួមជាក្រុមបព្វជិតកាមែលភ្លាមក្រោយពេលដែលនាងទទួលអក្សរសញ្ញាជ្រុំមួយទឹកហើយក៏ប៉ុន្តែនាងត្រូវរងចាំ11ឆ្នាំទៅអាចចាប់ផ្ដើមចូលក្នុងជំហានទី1នៃក្រុមគ្រួសារបុស្សនេះបានជំនួសឲ្យការរងចាំនាងបានបង្រៀននៅសាលាដូមីនីកូនិងបង្រៀនជាសាធារណៈអំពីបញ្ហាស្ត្រីនៅក្នុងឆ្នាំ1931នាងបានចំណាយពេលវេលាសរសេរការសិក្សាមួយស្ដីអំពីសន្តៈថូម៉ាស់អាគីណេក្រោយមកនាងបានបង្រៀននៅសាកលវិទ្យាល័យនៅក្នុងឆ្នាំ1932នៅក្នុងឆ្នាំ1934នាងបានសម្រេចចិត្តចូលទៅក្នុងអារាមកាមែលហើយយកឈ្មោះថ្មីថាតេរេសាបេនេឌិកនៃព្រះឈើឆ្កាងដែលឈ្មោះនេះជាសញ្ញាសម្គាល់ពីភាពឈឺចាប់ដែលនាងបានទទួលមុនពេលដែលនាងចូលក្នុងអារាមនាងបានសរសេរអំពីអារម្មណ៍របស់នាងថាខ្ញុំមានអារម្មណ៍ថាអស់អ្នកដែលបានយល់ពីឈើឆ្កាងរបស់ព្រះគ្រីស្ទពួកគេត្រូវចេះយកចិត្តរបស់បងប្អូនដាក់ក្នុងចិត្តរបស់ខ្លួនឯងហើយការងាររបស់ខ្ញុំគឺការអធិដ្ឋានសម្រាប់បងប្អូនទាំងអស់ជាពិសេសសម្រាប់ជនជាតិយូដានៅប្រទេសអាឡម៉ង់ដែលរងការបៀតបៀនខ្ញុំសូមអង្វរព្រះជាម្ចាស់ទទួលខ្ញុំទាំងពេលនេះហើយនឹងពេលស្លាប់ផងសូមព្រះជាម្ចាស់ទទួលអស់ប្រជារាស្ត្ររបស់ព្រះអង្គហើយព្រះអង្គនឹងយាងមកគ្រងរាជ្យប្រកបដោយសេរីរុងរឿងដើម្បីសង្គ្រោះអស់ប្រជារាស្ត្រអាឡម៉ង់និងប្រទានសន្តិភាពសម្រាប់ពិភពលោកមួយនេះនាងបានសរសេរសេចក្តីទាំងនេះនៅក្នុងឆ្នាំ1939ហើយក្រោយមកនាងបានសិក្សាអំពីវិទ្យាសាស្ត្រនៃព្រះឈើឆ្កាងដែលសរសេរដោយសន្តយូហាននៃព្រះឈើឆ្កាងក្រោយពីបានបញ្ចប់ការសិក្សានេះតេរេសាបេនេឌិកត្រូវបានគេចាប់ខ្លួនរួមជាមួយនឹងបងស្រីរបស់នាងគឺនាងរ៉ូសដែលជាគ្រីស្ទបរិស័ទមួយរូបផងដែរ
ព្រមទាំងជាមួយគ្រីស្ទបរិស័ទមួយចំនួនទៀតនៅថ្ងៃទី7ខែសីហាឆ្នាំ1942ព្រោះតែចលនាណាស៊ីចង់សងសឹកដោយសារតែលោកអភិបាលដាច់បានសរសេរលិខិតជំទាស់ចំពោះចលនាណាស៊ីនេះលើជនជាតិយូដានាងតេរេសាបេណេឌិកបានទទួលមរណភាពនៅក្នុងជំរំអូស្វីតនៅថ្ងៃទី9ខែសីហាឆ្នាំ1942និងបានប្រកាសជាសន្តបុគ្គលដោយសម្ដេចបាបយូហានពូទី2នៅក្នុងឆ្នាំ1998